ជាសំក្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈមេដាយនឹងខ្ញុំមានអតបតព័រមេនថ្មីមួយដែលមានចំណងជើងថាញាក់សាច់ល្អដបង្ហាញឈុតគ្រឿងពេជ្រយ៉ាងស្រស់ស្អាតបញ្ចាញ់បវរកញ្ញាឡើយចា៎ជាការបិទនេះដោយដាល់ប្រិមិតបានជ្រាបរួចមកហើយចា៎ពីកូនស្រីរបស់អតីតតារាសិចស៊ីចា៎ដេនីខ្វាន់ដែលមានឈ្មោះថា លល្អហូរឺមហាជនហៅថាយាយាចាដេនាងតើបតែមានអាយុដល់3ឆ្នាំតែបំណោះចាប៉ុន្តែចំពោះសម្រស់របស់នាងស្រស់ស្អាតខ្លាំងចាមិនចាញ់នាម៉ាក់និងអ្នកមីងឡើយចានៅឡែកទៀតសោតកាលពីពេលថ្មីថ្មីនេះលល្អហូបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងជាមួយនឹងការតបតែងខ្លួនចាក្នុងឈុតបែបប្រពៃណីបូរាណខ្មែរចាឈុតពណ៌លឿងខ្ចី ចឹងចែកយ៉ាងស្រស់ស្អាតដោយគំនូរមើលពីច្រុងណាក៏ស្អាតមិនទាស់ភ្នែកតែម្ដងចាប់ប្រៀបដូចជានារីអប្សរាខ្មែរដែលល្អស្អាតកុយគុណមិនចេះណៃចាប់ភ្នែករហូតធ្វើឲ្យមហាជនជាច្រើនបានពុលពីចេះសរសើរពីសម្រស់របស់នាងមិនដាច់ពីមាត់ចាផងដែរចានៅឡែកទៀតសោតចានោះខែពីប្រហែលថ្ងៃមុននេះ លោកគ្រូបង្រៀន mode របស់លល្អហួរបានបង្រៀនពីសកម្មភាពចាប់បង្រៀននាងដែរបង្រៀន mode យ៉ាងជឿជាក់ចាប់ប្រៀបដូចជាបវរកញ្ញាមួយរូបចិត្តតែម្ដងពិតជាស្រស់ស្អាតនិងដើរបានល្អខ្លាំងណាស់ចានេនណាឃើញហើយក៏សរសើរនាងចាប់ពិតជាមានសមត្ថភាពមិនធម្មតាចានៅមិនតวนអស់កាលពីពេលថ្មីថ្មីនេះនេនខ្វាន់ បានតំលាយរូបភាពមួយសัญลักษณ์ដែលខ្លួននឹងកូនស្រីខ្លួនបង្ហាញសំរោះយ៉ាងស្រស់ស្អាតចេះជាពិសេសល្អហូស្អាតខ្លាំងដូចចានឹងតកតាទៅហើយចាំមើលមួយផ្កែស្មានតែជាបវកញ្ញាពិតជាស្អាតណាស់ចានាងក៏បែនភ្ជាប់នៅសាមួយឃ្លាតថាកូនមាសម្ដាយអាយុ13ឆ្នាំធំជាងមកហើយចាសានសบายចិត្តបំផុតនៅពេលកូនធំឡើង កូនដើរតាមកន្លងធរចាចាក្រឃើញបែបនេះហើយមហាជនជាច្រើនបានសរសើរពីនាងចានឹងដាច់ចាមិនដាច់ពីមាត់ឡើយចាអ្វីដែលកាន់តែពិសេសនោះកាលពីពេលថ្មីថ្មីនេះល្អហួចាក៏បានត្រូវបានជ្រើសរើសជាអ្នកដើរបង្ហាញម៉ូតជាលើកឆាកក្នុងកម្មវិធីសម្ពោធហាងចាមីពេជ្រមីងរបស់អ្នកនាងផ្ទាល់ចាដែលពិតជាដើរបានស្រស់ស្អាតខ្លាំង ជាពតិស័កសមនឹងក្តីស្រមៃរបស់នាងនៅថ្ងៃអនាគតចាចង់ក្លាយជាបវរកញ្ញាតំណាងកម្ពុជាណាស់ចិត្តរហូតមានអ្នកចុចឡែកចានឹងសែមិនចេះតិចឡើយចាចត្មត់ខ្ញុំសាពលរមីនខ្លួននាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា